ក្រុមហ៊ុន Mekong EV បើកសម្ពោធជាផ្លូវការម៉ូតូអគ្គិសនី TLG សាខាមហាវិថីព្រះមុនីវង្សសូមចាំតែទេហើយក៏សូមថ្លែងអំណរគុណទៅដល់ភ្ញៀវកិត្តិយសទាំងអស់ជួបតែសំណាងល្អសុខភាពល្អគ្រប់គ្រប់គ្នាចា៎អរគុណកាលពីថ្ងៃទី28ខែមិថុនាឆ្នាំ2024នេះក្រុមហ៊ុន Mekong EV បានបើកសម្ពោធសាខាលក់ជាផ្លូវការនៅផលិតផលម៉ូតូអគ្គិសនី TLG នៅផ្ទះលេខ449លើបណ្ដោយមហាវិថីព្រះមុនីវង្សសង្កាត់បឹងប្រឡិតខណ្ឌ7មករារាជធានីភ្នំពេញក្រោមវត្តមានចូលរួមជាអធិបតីលោកទិត្យវរៈអគ្គនាយកក្រុមហ៊ុន Mekong EV និងភ្ញៀវកិត្តិយសយ៉ាងច្រើនកកកផងដែរនៅក្នុងពិធីសម្ពោធនោះដែរយើងឃើញមានការដាក់តាំងបង្ហាញម៉ូតូអគ្គិសនី TLG ល្អប្រណិតជាច្រើនគ្រឿងជាពិសេសគឺការបង្ហាញម៉ូតូអគ្គិសនី TLG ដែលកំពុងបញ្ឆេះនៅក្នុងទឹកជម្រៅចិត្តពកកណ្ដាលម៉ូតូដើម្បីធ្វើឲ្យភ្ញៀវកិត្តិយសដែលបានចូលរួមក្នុងពិធីនេះបានទស្សនានិងឃើញច្បាស់ពីការធានាដំណើរការមិនឆ្លងចរន្តនៅពេលបើកបរកាត់ទឹកជាមួយបច្ចេកវិទ្យាទំនើបទាន់សម័យសន្សំសំចៃខ្ពស់ដែលរចនាឡើងយ៉ាងល្អប្រណិតពិសេសស្របតាមនិន្នាការរបស់ពិភពលោកឈ្មោះទៅរកការលើកកម្ពស់បរិស្ថានបៃតងផងដែរគូបញ្ជាក់ផងដែរថាក្រុមហ៊ុន Mekong EV បានបង្កើតឡើងដោយកូនខ្មែរ 100% និងទទួលបានសិទ្ធិផ្ដាច់មុខក្នុងការនាំចូលនិងចែកចាយម៉ូតូអគ្គិសនីដ៏ល្បីល្បាញ Mark TLG ដែលបានសម្ពោធជាផ្លូវការហើយនៅកម្ពុជាកាលពីថ្ងៃទី18ខែឧសភាឆ្នាំ2024កន្លងទៅក្រោមវត្តមានចូលរួមពីថ្នាក់ដឹកនាំក្រុមហ៊ុនជាតិនិងអន្តរជាតិល្បីល្បីដែលជាភ្ញៀវកិត្តិយសសរុបប្រមាណជា400នាក់លោកអគ្គនាយកក្រុមហ៊ុនទឹកវិរៈបានឲ្យដឹងថាក្រុមហ៊ុនមានក្តីរំពឹងយ៉ាងមុតមមថាវត្តមានរបស់ TLG នឹងចូលរួមចំណែកយ៉ាងខ្លាំងក្នុងការដោះស្រាយសេដ្ឋកិច្ចគ្រួសារតាមរយៈការសន្សំសំចៃក្នុងមធ្យោបាយធ្វើដំណើរព្រមទាំងលើកកម្ពស់ដល់ការថែរក្សាបរិស្ថានឲ្យបានស្អាតតាមរយៈការប្រើប្រាស់ថាមពលបៃតងទន្ទឹមនឹងនេះដែរក្រុមហ៊ុនកំពុងស្វែងរកដៃគូអាជីវកម្មដែលចាប់អារម្មណ៍ចូលរួមក្នុងការរីកចម្រើនជាមួយគ្នានិងក្លាយជាតំណាងចែកចាយនៅទូទាំង25ខេត្តក្រុងជាមួយអត្ថប្រយោជន៍ជាច្រើនដែលក្រុមហ៊ុន Mekong EV កំពុងផ្តល់ឲ្យឆ្លៀតនេះឱកាសបើកសម្ពោធនេះផងដែរអ្នកស្រីឈិនឆូវីប្រធានចែកចាយម៉ូតូ TLG សាខាផ្លូវព្រះមុនីវង្សបានមានប្រសាសន៍ថាមូលហេតុសំខាន់ដែលធ្វើឲ្យអ្នកស្រីសម្រេចចិត្តទទួលចែកចាយម៉ូតូអគ្គិសនីដ៏ល្បីល្បាញ Mark TLG នេះគឺដោយសារវាគឺជាផលិតផលមានម៉ាកយីហោដ៏ល្បីការច្នៃប្រឌិតគុណភាពនិងនិរន្តរភាពដែលមានរោងចក្រផលិតស្ទើរពាសពេញប្រទេសចិននិងមានហាងចែកចាយជាង 35,000 នៅទូទាំងពិភពលោកអ្វីដែលពិសេសទៀតនោះគឺផលិតផល TLG ពិតជាមានស្តង់ដារសុវត្ថិភាពនិងដំណើរការតាមបច្ចេកទេសខ្ពស់បំផុតស្របតាមតម្រូវការផ្នែកឧស្សាហកម្មយានយន្តអគ្គិសនីលើសកលលោកសូមស្ដាប់បទសម្ភាសន៍ពិសេសរបស់ TNM ជាមួយអ្នកស្រីឈិនឆូវីប្រធានចែកចាយម៉ូតូ TLG សាខាផ្លូវមហាវិថីព្រះមេនីវងដូចតទៅនាងខ្ញុំសម្រាប់ចាត់បើកសាខាម៉ូតូអគ្គិសនី TLG នៅទីតាំងមេនីវងនេះហើយជ្រើសរើសយកម៉ូតូអគ្គិសនី TLG មកដាក់ធ្វើការលក់នៅក្នុងទីផ្សារដោយសារតែនាងខ្ញុំធ្វើការស្រាវជ្រាវកន្លងមកជាមួយនឹងម៉ូតូអគ្គិសនី TLG គឺពិតជាមានគុណភាពហើយមានរោងចក្រធំធំរហូតដល់10រោងចក្រជាងហើយក៏មានការគាំទ្រពីសំណាក់អតិជនច្រើនសម្រាប់ប្រទេសផ្សេងផ្សេងបងហើយក៏ទៅតែចូលមកដល់ប្រទេសខ្មែរយើងឃើញថាមានការទទួលស្គាល់ហើយក៏មានការគាំទ្រច្រើនមែនទែនដោយសារតែគុណភាពហើយនិងទំនុកចិត្តដោយសារអីមានការធានារយៈពេលវែងមែនទែនបងសម្រាប់ម៉ូតូអគ្គិសនី TLG មានការធានារយៈពេល2ឆ្នាំទៅលើអាគុយម៉ូតូជីកកាត់ទឹកលាងទឹកបានមួយសេរីទឹកលិចផ្លូវអីបានមួយសេរីតែម្ដងបងអញ្ចឹងហើយសម្រាប់គុណភាពនេះគឺធ្វើឲ្យអតិជនរបស់យើងអាចជឿជាក់បានមានការធានាត្រឹមត្រូវពីក្រុមហ៊ុនចាបងសម្រាប់ការប្រើប្រាស់ជាមួយនឹងប្រភេទម៉ូតូអគ្គិសនីធ្វើឲ្យបរិស្ថានរបស់យើងស្រស់បំព្រងអត់មានផ្សែងពុលអញ្ចឹងគឺបើសិនជានាងខ្ញុំធ្វើការលក់បានច្រើនគ្រឿងបរិស្ថានក៏កាន់តែស្រស់បំព្រងផងដែរសម្រាប់ភាពងាយស្រួលបើសិនជាបងមិនចង់ចំណាយទៅលើលុយទាំងដុំគឺយើងអាចធ្វើការបង់រំលោះបានដោយសាខានាងខ្ញុំគឺមានសហការជាមួយធនាគារយ៉ាងច្រើនផងដែរសម្រាប់ការបង់រំលោះនោះគឺអត្រាការប្រាក់ទាបមែនទែនបងហើយអាចបង់រំលោះបាន 100% ពេញបើគាត់ជាងាយងាយបងសម្រាប់ក្នុងមួយខែគាត់ចំណាយត្រឹមតែ20ដុល្លារជាងគឺយើងអាចយកម៉ូតូទៅប្រើប្រាស់បានចា1 2 3 4 5 6 7 8 9 10 11 12 13 14 15 16 17 18 19 20 21 22 23 24 25 26 27 28 29 30 31 32 33 34 35 36 37 38 39 40 41 42 43 44 45 46 47 48 49 50 51 52 53 54 55 56 57 58 59 60 61 62 63 64 65 66 67 68 69 70 71 72 73 74 75 76 77 78 79 80 81 82 83 84 85 86 87 88 89 90 91 92 93 94 95 96 97 98 99 100 101 102 103 104 105 106 107 108 109 110 111 112 113 114 115 116 117 118 119 120 121 122 123 124 125 126 127 128 129 130 131 132 133 134 135 136 137 138 139 140 141 142 143 144 145 146 147 148 149 150 151 152 153 154 155 156 157 158 159 160 161 162 163 164 165 166 167 168 169 170 171 172 173 174 174 175 176 177 178 179 180 171 172 173 174 175 176 177 178 179
អូស្ត្រងឆ្ងាញ់រហូតឈ្នះពានរង្វាន់រសជាតិកំពូលឆ្ងាញ់សុប្រៀថេអូវើប៊ូស្ត្រងក៏ទទួលបានមេដាយមានគុណភាពល្អ5ឆ្នាំជាប់ៗគ្នា